哇！បាទអនុញ្ញាតគ្រប់ជំរាបសួរបងប្អូនបងប្អូនដែរកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទយើងជួបគ្នាសាជាថ្មីម្ដងទៀតហើយថ្ងៃនេះយើងមានមឹកយកមានមឹកហៅមឹកធម្មតាហ្នឹងមិនចាំដល់មឹកយកឯងបាទវាធំធំដែរខ្ញុំចាត់ទុកថាជាវិយៈពិសេសថ្ងៃនេះយើងមានត្រួយរាំងត្រួយរាំងឆ្ងាញ់ឆ្ងាញ់តែម្ដងលោកអ្នកឃើញហ្នឹងពណ៌ហ្នឹងស្រស់ស្អាតតែម្ដងត្រួយរាំងនៅក្រាំងក្រោយខ្ញុំបាននៅក្នុងស្រែនៅក្នុងអីគឺមានទាំងអស់តែម្ដងណាត្រួយរាំងណាហើយកធំថេតក៏យើងអត់ចោលដែរកធំថេតនេះត្រួយធំថេតមានផ្កាកំ្លោកមានស្ដៅដែរបាទស្ដៅរបស់យើងក៏មានដែរបាទនេះស្ដៅរបស់យើងនេះរបស់យើងនេះបាទធំធំដែរបាទប៉ុណ្ណាណីតែម្ដងទឹកត្រីកោះកុងរបស់យើងនេះបាទឆ្ងាញ់តែម្ដងលេខខ្លួនឯងនេះមឹករបស់យើងបាទនេះធំធំតែម្ដងបាទធំធំអូខេឥឡូវយើងចាប់ផ្ដើមជាមួយខ្ញុំតែម្ដងណាដកអានេះចេញមកបាទលេដាក់មកទេឲ្យជ្រៅនេះម្ដងបាទឆ្ងាញ់ឲ្យយកឲ្យតមែនតែនតែម្ដងអ្នកស្រែក៏មានគ្រឿងសមុទ្រហូបដែរបាទពិតជាអស់ចាមែនតែនភ្នែកធំធំតែម្ដងណាយាយអត់ទាស់ឡើយហ្មងឆ្ងាញ
ว่าอันนี้ปวงละปิงบอกแต่ปวงได้มาลองมากระบาลงานยำลองกระบาลแล้วไปกินยังไงอ
ឆ្ងាញ់មែនតែនបាទលោកអ្នកកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទលោកអ្នកឃើញហើយថាអាហារគ្រឿងសមុទ្រលាយជាមួយបន្លែធម្មជាតិនេះ
chỉ mùi tật tay có con thì bất chì rồi chiếc chân anh mình ai ở quay clip tâm bàn tại mà đó nè chân không nông ở cả này này ca chọc bị đồ bọc nhà mát lúc nè đã tôi sẽ tăng bị đau nó đó chọc bất chì xung thay nó cũng mình tên đã tay nhà công trô bị đồ bọc nhà mát tăng bị đau một chân xe mẹp ở cả này khi ông bán xong dùm bếp lê tại bản chụp nên là không ở các rau tiền ở con trang xâm rạp các tốt sản bỏ lúc này bạn.